សូមគោរពនិងជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងធ្វើការកលេចមើលទៅលើព្រឹត្តិការណ៍របស់ Samsung Galaxy Note, Samsung Galaxy Fold 2, Galaxy Watch 3, Samsung Galaxy Bud, Samsung Galaxy Tab S7 និង Tab S7 Plus. ហើយនៅក្នុង trailer នោះដែរយើងឃើញថា Samsung បានសរសេរថា untold បានអញ្ចឹងមានន័យថានៅមានរបស់មួយទៀតដែលយើងមិនដឹង ប្រហែលជា Samsung Galaxy Flip 3 ផងក៏ថាបាន Flip 2 អញ្ចឹងទាំងនេះគឺជាអ្វីដែលបងប្អូននឹងឃើញនៅព្រឹត្តិការណ៍ Samsung នាពេលខាងមុខនេះគឺនៅថ្ងៃទី 5 ខែ 8 បើអញ្ចឹងបងប្អូនចាប់អារម្មណ៍មួយណាអាចសរសេរ comment នៅខាងក្រោមបាន សម្រាប់ខ្ញុំគឺខ្ញុំកំពុងតែរង់ចាំមើល Samsung Galaxy Note 20 ឬក៏ Note 20 Ultra អញ្ចឹងខ្ញុំសូមបើកវងកញ្ចក់បន្តិចនិយាយអំពីភាពខុសគ្នារវាង Samsung Galaxy Note 20 និង Samsung Galaxy Note 20 Ultra តាមពិតវីដេអូមួយនេះគឺខ្ញុំបានបង្ហោះនៅលើ channel ខ្ញុំមួយទៀតហើយប៉ុន្តែគេលើបងប្អូនមិនទាន់បានមើល អញ្ចឹងនេះគឺជាភាពខុសគ្នារវាង Samsung Galaxy Note 20 ធម្មតានិង Samsung Galaxy Note 20 Ultra បាទអញ្ចឹងឥឡូវនេះយើងមើលទៅលើ spec ត្រួសត្រាសរបស់ Samsung Galaxy Note 20 ធម្មតាបាទអញ្ចឹងខ្ញុំឃើញថាវាហាក់ដូចជាកាត់កងច្រើនពេកហើយបើសិនយើងធៀបទៅលើ spec ពួកវាជាមួយនឹង S20 Ultra អញ្ចឹងទៅបាទអញ្ចឹងនេះគឺជា website មួយនេះគឺស័ក្តិសិទ្ធិមែនទែនបងប្អូនយើងហៅថាពិតជា accurate ខ្លាំងមែនទែន បាទអញ្ចឹងគឺចេញពីប្រទេសអាល្លឺម៉ង់ website ហ្នឹងណាបាទអញ្ចឹងអក្សរខ្លះអក្សរស្អីស្អីទេខ្ញុំមិនដឹងណាបាទអញ្ចឹងគាត់ថាយើងដឹងឈ្មោះ Note 20 យើងដឹង spec ពួកវាយើងដឹងខ្លះណាបាទអញ្ចឹងនេះគឺជាអ្វីដែលគាត់បានលីសបាទអញ្ចឹង រូបរាងពួកវាហ្នឹងខ្ញុំនឹងបង្ហាញឲ្យបងប្អូនមើលដែរទៅទៀតនេះណាឥឡូវនេះយើងមើលទៅលើ spec ពួកវាតែម្ដងបាទអញ្ចឹងនេះខាងនេះគឺជាបងប្អូនទាំងអស់គ្នាខាងនេះគឺជា spec របស់ Samsung Galaxy Note 20 Ultra បងប្អូនបាទអញ្ចឹងខាងនេះហើយខាងស្ដាំដៃនេះគឺជា spec របស់ Samsung Galaxy Note 20 ធម្មតាប៉ុន្តែ 5G ទាំងពីរណាបាទអញ្ចឹងទាំងពីរហ្នឹង Note ទាំង Note 20 Ultra និង Note 20 ធម្មតាគឺ 5G ទាំងអស់ បាទអញ្ចឹងនេះគឺគេប្រហែលជាគេនិយាយថា software ក៏ថាបានណា software ហ្នឹងហើយបាទអញ្ចឹងវារត់ជាមួយនឹង Android 10 ជាមួយនឹង One UI CPU ពួកវាហ្នឹងគឺនៅតែ Exynos 990 ទាំងពីរ series ហ្នឹងតែម្ដង បាទអញ្ចឹងពិតជាសោកស្ដាយមែនទែនសម្រាប់បងប្អូនដែលជា Samsung fan បាទអញ្ចឹង Exynos វាមិនបាន load ដោយ Qualcomm ទេ ហើយ display យើងឃើញថាមានទំហំ អេក្រង់ 6.9 inch ចំពោះ series Ultra ណាហើយ 6.7 inch ចំពោះ series ធម្មតា Note 20 ធម្មតាបាទអញ្ចឹងទាំងពីរហ្នឹងគឺ Note 20 Ultra ប្រើបច្ចេកវិទ្យា អេក្រង់ AMOLED Infinity Display 120Hz ណាបាទអញ្ចឹងខាងនេះវិញ AMOLED ដែរប៉ុន្តែបានត្រឹមតែ 60Hz តែប៉ុណ្ណោះ ណាបាទអញ្ចឹងមិនដឹងថាបើថានេះជារឿងពិត វាពិតជាសោកស្ដាយមែនទែនបងប្អូនទាំងអស់គ្នាបាន 60Hz ណាបាទអញ្ចឹង 60Hz ទូទៅបីទូរស័ព្ទ ចិន តម្លៃ 200 300 ក៏គេបាន 120Hz ដែរដូចជា Poco F2 Pro អញ្ចឹងទៅណាបាទក៏ Poco F2 ហ្នឹងហើយអញ្ចឹងហីហ្នឹងហើយបាទអញ្ចឹងក៏គេបាន 90Hz 120Hz ដែរប៉ុន្តែនេះគឺជា smartphone flagship bro បាទ Note របស់ Samsung ណាបាទអញ្ចឹងគឺជា series ដូចកំពូលតែម្ដង វាទៅជា អេក្រង់ គឺ យ៉ាប់បដោយ អេក្រង់ ពួកវាណា ប៉ុន្តែមិនអី ប្រូ ប្រូ បាន OLED ដូចគ្នា បាន អេក្រង់ ល្អ ដូចគ្នា បាន អេក្រង់ កែម ទៅ កែម ដូចគ្នា អញ្ចឹងណា ប៉ុន្តែ វាមិនបាន ដូច spec ខាងនេះ ទេ ហើយ display ពួកវាហ្នឹង នេះ បាន ត្រឹម full HD plus ប្រូ បាន 24 2400 គុណនឹង 1080 pixel ណា ហើយ PPI ពួកវាហ្នឹង រហូត ដល់ ទៅ 393 PPI បាទអញ្ចឹងខាងនេះវិញចំពោះ Note 20 Ultra វិញគឺ spec ពួកវាហ្នឹងណា spec អេក្រង់ ពួកវាហ្នឹង resolution អេក្រង់ ពួកវាហ្នឹងគឺ WQHD អាហ្នឹង គឺ Quad HD Plus High Pro បាទអញ្ចឹងគឺ 3020 គុណនឹង 1440 pixel បាទ PPI រហូតដល់ទៅ 508 អញ្ចឹងវា detail ភាព mod វាហ្នឹងគឺវា ល្អ ជាង មែនទែន តែកាលណា PPI វាខ្ពស់ អញ្ចឹងទៅ វា ធ្វើឲ្យ អេក្រង់ ពួកយើងហ្នឹង វា ច្បាស់ ល្អ ហើយ វា គួរ ផ្សំ ជាមួយ នឹង ការ បង្ហាញ ពណ៌ ស្អាត ស្អាត ទៀត បាទ អញ្ចឹង គឺ ពិត ជា ល្អ មែនទែន បាទ អញ្ចឹង ចំពោះ RAM បាទ RAM ពួកយើងហ្នឹង គឺ វា មក ជាមួយ នឹង RAM 12 នៅលើ series Ultra
បាទអញ្ចឹងមានជាមួយនឹង memory 256ឬក៏512យើងមានជម្រើសហ្នឹងណាហើយយើងក៏អាចធ្វើការថែ memory ក៏បានដែរចំពោះ series ultra ប៉ុន្តែខាងនេះវិញយើងឃើញ RAM តែ 2G ទេ 2G អីណាតែ 8G ទេប៉ុន្តែមាន memory តែមួយ configuration តែប៉ុណ្ណោះគឺ256ណាហើយក៏អត់អាចថែ memory បានដែរប៉ុន្តែមិនអីទេណាមិនបាច់ចង់បានថែ memory ទេព្រោះអី256ហ្នឹងវាលើសពីច្រើនទៀតណាគឺខ្ញុំត្រឹម128ហ្នឹងគឺគ្រប់គ្រាន់ណាស់ទៅហើយបាទអញ្ចឹងនេះគឺបាន spec ពួកវាប៉ុណ្ណេះណា bro ឥឡូវយើងនិយាយលើកាមេរ៉ាពួកវាវិញយើងមើលភាពខុសគ្នារបស់វាវិញណាបាទអញ្ចឹងនេះគឺ Note 20 Ultra Brother សំទោសបាទអញ្ចឹងគឺយើងឃើញថា108 megapixel ខ្ញុំមកចេះអានណាប៉ុន្តែយើងដឹងថាហ្នឹងគឺគេសំដៅថាអញ្ចឹងតែម្ដងបាទ108 megapixel បាទ aperture f1.8 បាទហើយ lens ទី2ហ្នឹងគឺ12 megapixel ultra wide angle lens មានកម្រិត aperture f2.2 ផងដែរហើយ lens ទី3ហ្នឹងគឺមានទំហំ12 megapixel ដូចគ្នាហើយបាន 5x optical zoom អានេះខ្ញុំជឿថាពេលគេសម្ដៅថា 5x optical zoom ហ្នឹងណាបាទអញ្ចឹងមានកម្រិត aperture f3.0 បាទអញ្ចឹងមាន laser auto focus ទៀតណា bro បាទអញ្ចឹង 50x digital zoom បាទអញ្ចឹងអត់បាន 100x ទេឥឡូវយើងមើលខាងនេះវិញមើលខាង S20 ធម្មតាវិញមែនទេ Note 20ធម្មតាសំទោសបងប្អូនផងបាទ12 megapixel ជា main sensor បាទ f1.8 បាទដូច Note 10អញ្ចឹងកាមេរ៉ាពួកវាណាបាទអញ្ចឹងមិនអន់ទេល្អដែរប៉ុន្តែវាមិនទាន់សម័យ2020ទេបងប្អូនឃើញជា P40 Pro P40 Pro Plus ដូចជា50 megapixel បាទអញ្ចឹងតើការនឹង crop in ចូលតិច50 megapixel នេះគឺរិះសាភាពច្បាស់បានល្អមែនទែនណាប្រូបាទអញ្ចឹង detail វិញហ្នឹងគឺនៅល្អជាងហើយ lens ទី2ហ្នឹងគឺ12 megapixel ផងដែរជា ultra wide angle lens សំឡេងខ្ញុំដូចជាខុសហើយសំទោសផងអត់បានយកទឹកមកហើយ lens ចុងក្រោយហ្នឹងគឺ64 megapixel ជា telephoto lens បាទជា lens zoom បងប្អូនបាន 3x optical zoom នេះណាហើយអាចធ្វើការ zoom ជាលក្ខណៈ digital ហ្នឹង 30x digital zoom បាទអញ្ចឹងកាមេរ៉ាពួកហ្នឹងវាមិនសូវចោតជាបញ្ហាអីហ្មងទេខ្ញុំគិតថាប៉ុណ្ណឹងល្អហើយព្រោះអីវាអាចធ្វើការថត 4K video បានណាវាថតច្បាស់ដូចគ្នាបាន12ក៏ដោយ108ក៏ដោយវាមិនចោតជាបញ្ហាទេសម្រាប់ខ្ញុំទៅលើកាមេរ៉ាពួកវាប៉ុន្តែអ្វីដែលជាបញ្ហាហ្នឹងគឺទៅលើអេក្រង់មិនសូវតាន់គេ RAMAndroid 8G គឺវាអូខេណាស់ទៅហើយប៉ុន្តែបើថាយើងដាក់ថា flagship ហ្មងណាទូរស័ព្ទកំពូលហ្មងទៅអញ្ចឹងដាក់12ទៅវាលយតែម្ដងណា bro បាទអញ្ចឹងបាទពីហ្នឹងវាចំណុចមិនសូវល្អពួកវាហ្នឹងណាគឺអេក្រង់ហើយនឹង display ពួកវាបន្តមកទៀតកាមេរ៉ាខាងមុខទាំងពីរហ្នឹងគឺ10 megapixel ដូចគ្នាតែពីរតែមួយទេខាងមុខហ្នឹងបាទថត 8K video ទៀតផងណានេះហើយ support អានេះគេនិយាយថា network មួយទៅ 2G 3G 4G LTE ណា 4G LTE ហ្នឹងគឺតែមួយ bro 5G ready ណា 5G ហ្នឹងប្រហែលជា 5G millimeter wave ទៀតផងបាទអញ្ចឹងវាដាក់បាន SIM 2បូកជាមួយនឹង eSIM Bluetooth 5.0 ណាបាទ USB Type C Gen 3.2ណា NFC Wi-Fi 6ហើយនឹង wireless DAC អូឥឡូវ wireless DAC ទៀតនិយាយទៅពីមុនមកហ្នឹងបើសិនយើងចង់បដូរទូរស័ព្ទរបស់យើងហ្នឹងទៅជា display លើ monitor អញ្ចឹងណាយើងត្រូវការប្រាក់ខ្សែប៉ុន្តែឥឡូវហ្នឹងគឺបែប wireless ទាំងអស់តែម្ដងប៉ុន្តែវាប្រហែលជាមាន latency ខ្លះៗមកទៅ with delay ណាបាទអញ្ចឹងអត់ចេះអានទេប្រហុសមាន on display fingerprint scanner ណា Samsung Pay Samsung Knock ហើយនឹង IP68 water industrial system ប្រព័ន្ធការពារទឹកណាបាទអញ្ចឹងនេះគឺ S Pen អានេះគេប្រហែលជា latency ណាវា latency វិញហ្នឹងគឺត្រឹមតែ9 millisecond តែប៉ុណ្ណោះបាទអញ្ចឹងអាហ្នឹងគឺបែប natural តែម្ដងយើងសរសេរបិចហ្នឹងគឺចេញក្រោយដៃយើងអស់ទៅបន្តិចបាទអញ្ចឹងអាហ្នឹងគឺធម្មតាតែម្ដងហើយខាងនេះវិញ latency វិញហ្នឹងគឺ20 millisecond បាទអញ្ចឹងវាយឺតមែនទែនយើងសរសេរទៅវាប្រហែលជាមិនទាន់ល្អទេណាវាមិនដូចដៃយើងទេបាទអញ្ចឹងចំណុចខុសគ្នាកន្លែងហ្នឹងមួយដែរណាបាទថ្មពួកវាហ្នឹងគឺយើងឃើញថា4500 mAh ទៅលើ Note 20 Ultra ហើយនឹង4300 mAh ទៅលើ Note 20ធម្មតាបាទអញ្ចឹង support បច្ចេកវិទ្យាសាក់លើនេះគ្នាហើយជម្រើសពណ៌មាននេះណាជម្រើសពណ៌មានច្រើនណា Mate Stick Black Mate Stick Bronze
mastic green ហើយខាងនេះវិញមាន mastic black mastic bronze អញ្ចឹងទៅហើយនេះគឺជា dimension របស់វាណា bro បាទផនភាកវិមាត្ររបស់វាទំហំរូបរាងរបស់វាបាទអញ្ចឹងvery disappoint bro មិនសូវតំណងសោះបើសិនជា spec នេះយកជាការបានបាទអញ្ចឹងខ្ញុំឃើញគេភាកច្រើនគេ confirm ថា spec ហ្នឹងអាចយកជាការបាន 100% បាទអញ្ចឹងពួកអី Samsung ចេញឆាប់ឆាប់ទាំងឯងបាទអញ្ចឹងខែក្រោយនឹងឯងបាទអញ្ចឹងមួយអាទិត្យពីរទៀតឃើញឲ្យបងប្អូនចេញហើយបាទអញ្ចឹងអត់មានអីវាអាកំបាំងទៅទេប្រហែលជាចេញហើយណាលោកបាទបាទនឹងឯងឥឡូវយើងទៅមើលរូបទាំងអស់គ្នាប្រូប្រូទៅមើលរូបរបស់នេះតែម្ដងទៅមើលរូបnote 20ធម្មតាមួយនេះណាបាទអញ្ចឹងនេះគឺជារូបវា brother បាទ note 20ធម្មតានេះមិនមែនជា note 20 plus ទេណាបាទរូបពវិញហ្នឹងគឺបងប្អូនឃើញទេណាបាទអញ្ចឹងអេក្រង់ពវិញហ្នឹងអត់មានកោងទេ bro bro អេក្រង់ពវិញហ្នឹងគឺ flat តែម្ដងធម្មតាតែម្ដងហើយកាមេរ៉ាពវិញហ្នឹងក៏អត់ឃើញមានគេហៅថា sensor ចំនួនអីដែរមានតែ3គ្រាប់ទេកាមេរ៉ាពវិញហ្នឹងអត់មានគេហៅថា laser auto focus អីទេមានតែកាមេរ៉ា3គ្រាប់microphone ចាប់សំឡេងហើយនឹង flash តែប៉ុណ្ណឹងខាងក្រោយបាទអញ្ចឹងខាងមុខមានកាមេរ៉ាមួយគ្រាប់បាទអញ្ចឹងនេះគឺជារូបរាងរបស់ Note 20ធម្មតាបាទអញ្ចឹងនេះពណ៌មួយទៀតបងប្អូនបាទអញ្ចឹងស្អាតដែរណា bro ណាបាទអញ្ចឹងស្អាតដែរប៉ុន្តែតម្លៃរបស់វាហ្នឹងឮគេថាដូចជា1000ជាងណា1000ជាងបាទ1000ជាងឬក៏$999ចំពោះ Note 20ធម្មតាឥឡូវយើងមើលរូបថែមទៀត Pro Pro បាទអញ្ចឹងខ្ញុំបើករូបឲ្យ Pro Pro មើលទាំងអស់តែម្ដងទៅបាទអញ្ចឹងនេះគឺជារូបពួកវាបាទអានេះគឺជា Note 20 Ultra Pro Pro ឃើញនេះអេក្រង់វារាងកោងណារាងកោងរាងកោងមកអេក្រង់វាហើយកាមេរ៉ារបស់វាហ្នឹងមាន sensor ប្រហែលជា laser auto focus ដូចខ្ញុំនិយាយមិនអញ្ចឹងវាជំនួយឲ្យ focus លឿនណាបាទអញ្ចឹងអេក្រង់ហ្នឹងក៏កោងវាទាន់សម័យវាទំនើបអញ្ចឹងដែរវាល្អណាហើយនេះគឺជាពណ៌មួយទៀតពណ៌សនេះគឺជាពណ៌នេះស្អាតដែរណាពណ៌នេះក៏ស្អាតដែរបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះប្រូប្រូសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តអញ្ចឹងអត់មានអីពិសេសទេបាទអញ្ចឹងគាត់ថាចេញមកវារៀបបាក់ដែរ Note 20ធម្មតាអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយសំឡេងដូរបាត់ទៅហើយប្រូប្រូអត់បានផឹកទឹកនិយាយច្រើនទេអូខេជួបគ្នានៅវីដេអូក្រោយបាយបាយ